តើអ្វីជាទំនិញចម្បងដែលអាមេរិកនាំចេញទៅអឺរ៉ុបប្រេងឆៅផលិតផលអាកាសចរណ៍ឱសថហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺទំនិញនាំចេញធំទាំង5របស់អាមេរិកគឺប្រេងឥន្ធនៈដែលជាទម្រង់វត្ថុធាតុដើមថាមពលមួយផងដែរដោយដែលយើងបាននិយាយពីមុនអញ្ចឹងកុំផ្ដោតលើអ្វីដែល Trump និយាយប៉ុន្តែត្រូវមើលអ្វីដែលគាត់ធ្វើជាក់ស្ដែងវាដូចគ្នាចំពោះពន្ធគយដែរបើទោះបីជា Trump ប្រកាសពន្ធលើទំនិញទាំងអស់តែគោលបំណងរបស់គាត់ខុសៗគ្នាដែលអាស្រ័យទៅលើប្រទេសពេលមើលការនាំចេញទាំងនេះយើងដឹងច្បាស់ពីអ្វីដែល Trump ចង់បានបង្កើនការនាំចេញនៃថាមពលរបស់អាមេរិកទៅកាន់អឺរ៉ុបប៉ុន្តែបើពិនិត្យជ្រៅជាងនេះយើងឃើញថាវាជាយុទ្ធសាស្ត្រមួយរបស់គាត់ប៉ុណ្ណោះអឺរ៉ុបធ្លាប់នាំចូលថាមពលយ៉ាងច្រើនពីរុស្ស៊ីដែលចំណូលនោះបានជួយផ្គត់ផ្គង់សង្គ្រាមនៅអ៊ុយក្រែនដែលកើតឡើងនៅជាប់មាត់ទ្វាររបស់អឺរ៉ុបនេះតែម្ដងចុះគោលបំណងរបស់ Trump នោះជាអ្វីទៅ Trump មានបំណងជំរុញឲ្យអឺរ៉ុបកាត់បន្ថយឬបញ្ឈប់ការទិញថាមពលពីរុស្ស៊ីមិនត្រឹមតែក្នុងអំឡុងពេលសង្គ្រាមនោះទេប៉ុន្តែបញ្ឈប់ជាអចិន្ត្រៃយ៍តែម្ដងអ្វីដែលគួរឲ្យហួសចិត្តនោះគឺថាទោះបីជាការដាក់ពិន័យយ៉ាងធ្ងន់ធ្ងរពី Trump យ៉ាងនេះក៏ដោយក៏អឺរ៉ុបនៅតែបន្តទិញប្រេងនិងឧស្ម័នពីរុស្ស៊ីដូច្នេះនៅពេលយើងនិយាយអំពីសក្តានុពលនៃសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកនិងសហភាពអឺរ៉ុបវាមិនកើតឡើងព្រោះតែទំនិញរថយន្តឬឱសថទេដំណាក់កាលបន្ទាប់អាចជាសង្គ្រាមផ្នែកសេវា Digital វិញម្ដងដែលក្រុមហ៊ុនដូចជា Google Meta និង Apple កំពុងប្រឈមនឹងការចោទប្រកាន់ច្បាប់និងបទបញ្ញត្តិដ៏តឹងរ៉ឹងនៅទូទាំងទ្វីបអឺរ៉ុបហើយនោះអាចនឹងក្លាយជាចំណុចចរចាដ៏សំខាន់បំផុតក្នុងប្រមាណខែខាងមុខនេះ